ទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះអង្គភាពព័ត៌មាន Fresh News សូមជូននៅអត្ថបទចំណេះដឹងទូទៅមួយដែលតេតងទៅនឹងដំណើរទស្សនកិច្ចនៅកម្ពុជារបស់ភារយាអតីតប្រធានាធិបតីអាមេរិកលោក John F. Kennedy បានបន្សល់ទុកនៅអនុស្សាវរីយ៍ជាច្រើនដើម្បីទទួលជ្រាបកាន់តែច្បាស់ជាបន្តសូមអញ្ជើញអស់លោកអ្នកតាមដានទស្សនានិងស្ដាប់នៅខ្លឹមសារលម្អិតដូចតទៅ ទស្សនកិច្ចរបស់លោកស្រីចាក់វ៉ាលីនខេណេឌីដែលជាភរិយាលោកជុនអេហ្វខេណេឌីអតីតប្រធានាធិបតីអាមេរិកទី35មកកាន់ប្រទេសកម្ពុជានៅឆ្នាំ1954រយ៧ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាប្រទេសនានាការមកទស្សនកិច្ចនេះកើតឡើងក្រោយពេលលោកខេណេឌីបានអនិច្ចកម្មរយៈពេល4ឆ្នាំអតីតជំទាវរបស់សហរដ្ឋអាមេរិករូបនេះបានមកធ្វើទស្សនកិច្ចនៅកម្ពុជាក្នុងសម័យសង្គមរាស្ត្រនិយមដើម្បីបំពេញនៅ សុបិនកាលពីនៅក្មេងដែលចង់មកទស្សនាប្រាសាទអង្គរដែលជាប្រាសាទបុរាណខ្មែរដ៏ល្បីល្បាញមួយទស្សនាបតីដ៏ល្បីរបស់សហរដ្ឋអាមេរិកឈ្មោះ Life ក៏បានសរសេរពីដំណើរទស្សនកិច្ចរបស់លោកស្រីចាក់វ៉ាលីនមកកាន់ប្រទេសកម្ពុជាផងដែរដំណើរទស្សនកិច្ចនេះធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកនិងកម្ពុជាបានផ្តាច់ទំនាក់ទំនងការទូតជាមួយគ្នាកាលពីថ្ងៃទី3ខែឧសភាឆ្នាំ1965នឹងអាចចាត់ទុកថាជាការបើកផ្លូវឲ្យមានការភ
2019ទោះជាយ៉ាងនេះក្តីរហូតដល់ថ្ងៃទី16ខែសីហាឆ្នាំ1969ទើបស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបានបើកទ្វារឡើងវិញដោយសារការស្ដារឲ្យទំនាក់ទំនងដ៏ល្អរវាងកម្ពុជានិងអាមេរិកនៅជំនាន់នោះព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋអតីតប្រមុខរដ្ឋបានសម្រេចព្រះទ័យកសាងផ្លូវមួយខ្សែនៅក្រុងព្រះសីហនុដោយផ្លូវនោះដាក់ឈ្មោះលោក John F. Kennedy ទៀតផងសារព័ត៌មានបរទេសជាច្រើនបានសរសេរខ្លឹមសារយ៉ាងដូចនេះថានៅពេលសួរថាហេតុអ្វីបានជាព្រះអង្គដាក់ឈ្មោះផ្លូវសម្រាប់លោក John F. Kennedy នៅក្នុងក្រុងព្រះសីហនុដែលមិនមែនជារាជធានីរបស់ទ្រង់នោះព្រះអង្គបានមានព្រះបន្ទូលថាវាត្រូវបានដាក់ឈ្មោះតាមខ្ញុំទោះយ៉ាងណាឈ្មោះរបស់ខ្ញុំត្រូវបានប្រើប្រាស់ជាច្រើនហើយនៅក្នុងរាជធានីភ្នំពេញមានអនុស្សាវរីយ៍ជាច្រើនដែលនៅសល់ពីដំណើរទស្សនកិច្ចរបស់លោកស្រី Jacqueline ក្នុងនោះរួមមាន1បន្ទប់1នៅជាន់ខ្ពស់បំផុតនៃសន្តាគារដែលមានកម្ពស់7ជាន់ឈ្មោះសន្តាគារឯករាជ្យដែលសង់នៅជិតឆ្នេរឯករាជ្យក្រុងព្រះសីហនុជាបន្ទប់ដែលលោកស្រីស្នាក់នៅបន្ទប់នេះនៅមានអវត្តមានរហូតដល់សប្តាហ៍នេះដាក់ឈ្មោះបន្ទប់តាមនាមរបស់លោកស្រីចាក់វ៉ាលីនផ្ទាល់តែម្ដងដែលមានតម្លៃខ្ពស់ជាងគេក្នុងចំណោមបន្ទប់នានានៅក្នុងសន្តាគារឯករាជ្យ2វិថី John F. Kennedy នៅក្រុងព្រះសីហនុដាក់ឈ្មោះតាមស្វាមីលោកស្រី3បទចម្រៀងពីរបទដែលត្រូវបាននិពន្ធឡើងដោយព្រះបរមរតនកោដ្ឋជាចង្វាក់សាសរួមមានបទចំណូលខែវិច្ឆិកានិងរាត្រីដែលបានជួបភ័ក្រដើម្បីស្វាគមន៍ដំណើរទស្សនកិច្ចរបស់លោកស្រីចាក់វ៉ាលីន4ព្រះទីនាំងរថយន្ត Lincoln Continental Convertible ដែលគេតែងឃើញព្រះបាទនរោត្តមសីហនុគង់ក្នុងព្រះទីនាំងរថយន្តនេះជាមួយភ្ញៀវអន្តរជាតិធំៗដូចជាលោកប្រធានាធិបតីបារាំង Charles de Gaulle នៅឆ្នាំ1966ក៏ព្រះអង្គយកទៅទទួលលោកស្រី Jacqueline ផងដែរសូមជម្រាបថារថយន្ត model នេះផលិតនៅចន្លោះឆ្នាំ1966ដល់ឆ្នាំ1969ដោយក្រុមហ៊ុន Lincoln ជាផ្នែកមួយនៃក្រុមហ៊ុន Ford វាត្រូវបានគេចាត់ទុកថាជាកំពូលរថយន្តប្រណិតនាសម័យនោះដោយផ្នែកខាងក្នុងផលិតពីស្បែកគុណភាពខ្ពស់កៅអីចុចស្វ័យប្រវត្តិកញ្ចក់ចុចស្វ័យប្រវត្តិដំបូលបើកស្វ័យប្រវត្តិនិងប្រព័ន្ធទំនើបជាច្រើនទៀត5មកដល់ដំណាក់ចំការមុនសម្រាប់អាហារពេលល្ងាចលោកស្រីចាក់វ៉ាលីនស្លៀករ៉ូបពណ៌បៃតងដែលជាប្រភេទរ៉ូបរបស់ក្រិកបូរ៉ាន់បោះដៃខាងស្ដាំថ្វាយព្រះបាទនរោត្តមសីហនុជាមួយស្នាមញញឹមយ៉ាងរាក់ទាក់6ពេលទស្សនាប្រាសាទបាយ័នក្នុងតំបន់រមណីយដ្ឋានអង្គរនាខេត្តសៀមរាបលោកស្រីចាក់វ៉ាលីនជក់ចិត្តយ៉ាងខ្លាំងពីប្រាសាទដ៏មានតម្លៃមិនអាចកាត់ថ្លៃបានរបស់កម្ពុជាលោកស្រីបានស្ដាប់ការរៀបរាប់របស់លោកវេណាតហ្វីលីបហ្គូស្លីយេដែលជាអ្នកអភិរក្សប្រាសាទអង្គរវត្តនៅជំនាន់នោះ7នៅក្នុងបន្ទប់ទទួលភ្ញៀវនៅឯព្រះរាជវាំងព្រះបាទនរោត្តមសីហនុនិងព្រះមហាក្សត្រីមូនីកបានប្រទានអំណោយដ៏សំខាន់ដល់លោកស្រីចាក់វ៉ាលីនរួមមានថាសមាស
ចានគុំនិងចានសំប៉ែតដ៏មានតម្លៃផងដែរព្រះបាទនរោត្តមសីហនុថែមទាំងបានប្រទានកិត្តិយសដល់លោកស្រីចាក់វ៉លីនឲ្យគាត់ថតសម្លេងសម្រាប់បទចម្រៀងដែលទ្រង់និពន្ធឡើងទៀតផងអំណោយមួយក្នុងចំណោមអំណោយដទៃទៀតដែលលោកស្រីចាក់វ៉លីនថ្វាយដល់ព្រះនរោត្តមសីហនុនិងព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុ គឺសិភើចំឡងប្រភេទចងស្បែករបស់លោកចនអេហ្វកេណេឌីឈ្មោះថាយុទ្ធសាស្ត្រនៃសន្តិភាពប្រាំបីបច្ចុប្បន្ននេះបន្ទប់ដ៏ធំមួយនៅក្នុងស្ថានទូតអាមេរិកប្រចាំកម្ពុជាត្រូវបានហៅតាមឈ្មោះលោកស្រីចាក់វ៉ាលីននេះបានតាមហ្វេសប៊ុកផ្លូវការរបស់ស្ថានទូត9លោកស្រីចាក់វ៉ាលីនអំឡុងអញ្ជើញមកទស្សនកិច្ចនៅកម្ពុជានោះមានការទទួលយ៉ាងជិតស្និទ្ធនិងអរិយធម៌ប្រកបដោយកិត្តិយសបំផុតពីព្រះមហាក្សត្រីនរោត្តមមុនីន
លោកស្រី10លោកស្រីចាក់វ៉ាលីនបានឲ្យចំណីទៅសត្វដំរីក្នុងព្រះបរមរាជវាំង11កៅស្រាក្រឡុកមួយឈ្មោះថា Fim Fetel ត្រូវបានបង្កើតឡើងដោយគំនិតច្នៃប្រឌិតដ៏ប៉ិនប្រសប់របស់ក្រុមពិធីការដើម្បីទទួលបដិសន្ធារកិច្ចដ៏ឧត្តុង្គឧត្តមនិងដោយកិត្តិយសដ៏ថ្លៃថ្លាក្នុងដំណើរទស្សនកិច្ចរបស់លោកស្រីចាក់វ៉ាលីននៅប្រទេសកម្ពុជានាឆ្នាំ1967កន្លងទៅ30ឆ្នាំក្រោយមកកៅស្រាក្រឡុក Fim Fetel ដែលមានជាប់ស្នាមក្រែមបបោមាត់របស់លោកស្រីត្រូវបានរកឃើញនិងដាក់តាំងបង្ហាញរហូតមកដល់សពថ្ងៃនេះសូមរំលឹកថាស្ថានទូតអាមេរិកនៅកម្ពុជាដោយសហការជាមួយសន្តិការ Raffle Hotel Le Royal ក៏បានប្រារព្ធពិធីអបអរសាទរខួបលើកទី50នៃទស្សនកិច្ចរបស់អតីតជំទាវធំរបស់សហរដ្ឋអាមេរិកលោកស្រី Jacques Wallin នៅក្នុងប្រទេសកម្ពុជាផងដែរពិធីនេះគឺជាឱកាសសម្រាប់ការអបអរស្ដីពីសារៈសំខាន់នៃទំនាក់ទំនងការទូតរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជា